ថ្ងៃនេះគឺយើងមកដកស្មៅខ្ទឹមម្ដងបងប្អូនដាំខ្ទឹមម្ដងដែរស្មៅវាដុះច្រើនទៅគឺយើងដកពូនដីវាពេលនេះគឺយើងដកស្មៅជីតរួចអើយបងប្អូនអើយប៉ុន្តែមិនជ្រុយរោងទេបងប្អូនល្ងាចអើយក៏ឆាប់បានទៅទៀតក៏កូនពៅក៏ឃើញដាក់ទូរស័ព្ទកញ្ឆោក៏រត់មកខាងនេះឯងនឹងឃើញថតក៏ឈប់ស្រោចទឹកខាងនោះរត់មកខាងនេះម្ដងឲ្យបានឃើញជាប់កាមេរ៉ា ល្អេងណាស់កូនពៅនេះនៅទៅមកក៏យើងអង្គុយដកដកដកទៅដល់ណាឃើញតែដើមខ្ទឹមបងប្អូនចូលស្លីឃើញតែដើមខ្ទឹមបាត់ម្ចាស់ទៅណាបាត់ហើយដល់ពេលយើងដកនេះឃើញតែស្មូលនេះដើមមកតិចទៀតឃើញមកហើយក៏យើងដាក់ទូរស័ព្ទចូលក៏ឃើញតែដើមខ្ទឹមបងប្អូនម្ចាស់ rider ទៅដកខាងមុខដើមខ្ទឹមនេះថតអុយទៅមានតែអុយបងប្អូនអើយទៅមកក៏គេដើមមកស្រោចខាងនេះម្ដង ដល់ពេលគេឃើញគេជិបនឹងកាមេរ៉ាគេអគេញញឹមដាក់កាមេរ៉ាមួយទៅនេះគឺកូនពៅដើមមកខាងនេះបានជិបកាមេរ៉ាឲ្យបងប្អូនគេស្រោចឲ្យមើលគេថាឃើញគេហ៎ម៉ាក់ទៅគេស្រោចណាមួយគេប្លែងគេនៅដងទឹកលើឆ្ងាយទៅយូរមានអត់បាញ់ទេស្រោចចិត្តដើរយូរមកណា។